សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងរៀន idiom ប្រចាំថ្ងៃមួយពាក្យជាមួយគ្នាបន្តទៀតអញ្ចឹង idiom ថ្ងៃនេះគឺ hit the road hit the road ខ្ញុំជឿថាអ្នកនរអគ្នាបានឃើញពីមុនមកហើយព្រោះ idiom នេះគឺជា idiom ដែលគេអាសាប្រើជាពិសេសនៅក្នុងរឿងណាអញ្ចឹងតើ idiom hit the road ហ្នឹងប្រែថាម៉េចខ្លះហើយប្រើនៅពេលណាសម្រាប់អ្នកដែលមិនទាន់បានដឹងតោះយើងមើលជាមួយគ្នាអញ្ចឹង hit the road ហ្នឹងជា idiom ដែលពាក្យសម្រាយរបស់វាគឺ start a journey អ្នកនរអគ្នាឃើញពាក្យសម្រាយហ្នឹងប្រហែលជាចេះបកប្រែហើយអញ្ចឹងឥឡូវយើងមើលឧទាហរណ៍ It's time to hit the road ណា It's time to hit the road ហើយ we need to hit the road early before the traffic get bad អូខេអញ្ចឹងយើងមើលជាមួយគ្នាតើប្រើនៅពេលណាអញ្ចឹង idiom hit the road ហ្នឹងប្រើនៅពេលដែលចង់អាប្រាប់គេឲ្យចាប់ធ្វើដំណើរឬក៏ចាប់ផ្ដើមធ្វើដំណើរទៅណាឬក៏ប្រាប់អ្នកណាម្នាក់ឲ្យពួកគេចាប់ផ្ដើមចាកចេញណាប្រាប់គេឲ្យចាកចេញអញ្ចឹងណាប្រាប់អ្នកណាម្នាក់ឲ្យចាប់ផ្ដើមធ្វើដំណើរឬក៏ចាកចេញឥឡូវយើងមើលយើងបកប្រែតាចេញដំណើរណាឬក៏ចាប់ផ្ដើមចេញដំណើរទៅអញ្ចឹងទៅណា It's time to hit the road ឥឡូវឧទាហរណ៍អាដល់ពេលចេញដំណើរហើយមានន័យតោះទៅពួកយើងណាដល់ពេលចេញដំណើរហើយណា It's time to hit the road ដល់ពេលចេញដំណើរហើយតោះចេញទៅចង់មានន័យថាអញ្ចឹងណាអូខេឧទាហរណ៍ទី2 We need to hit the road early before the traffic get bad អញ្ចឹងណា We need to hit the road យើងត្រូវចាកចេញឬក៏ចេញដំណើរអាពីព្រលឹមណាពីព្រឹកណា before the traffic get bad មុនពេលដែលចរាចរណ៍ចង្អៀតឬក៏អាក្រក់អញ្ចឹងណាចរាចរណ៍អាក្រក់ឬក៏ស្ទះឬក៏ចង្អៀតអីចឹងទៅណា អូខេ let's pack the bag and hit the road តោះពួកយើងរៀបចំអីវ៉ាន់ហើយចេញដំណើរទៅណាអូខេ let's pack the bag and hit the road តោះពួកយើងចេញដំណើររៀបចំអីវ៉ាន់ហើយចេញដំណើរទៅឲ្យលឿនឡើងណាកុំនៅយូរពេកប្រយ័ត្នស្ទះឬអីចឹងទៅណាអូខេអញ្ចឹង hit the road ថ្ងៃនេះមានតែប៉ុណ្្នឹងណាអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានប្រចាំថ្ងៃហើយបើសិនសូមសាកល្បងបង្កើតជាប្រយោគដើម្បីអនុវត្តប្រចាំថ្ងៃដើម្បីជួយឲ្យចងចាំមួយថ្ងៃមួយប្រយោគឬក៏ពីរប្រយោគក៏បានដែរនៅពាក្យថ្មីដែលយើងបានរៀនណាជួយឲ្យយើងចាំហើយយើងដឹងពីវិធីប្រើរបស់វាទៀតអរគុណជម្រាបលាអ្នកនរគ្នាបាយបាយ